ជំរាបសួរបាទឥឡូវនេះយើងបានដល់ឃើញនៅឆានរង្វាន់ធំទី24 40លានរៀលពីសាភាកម្ពុជាហើយដែលស្ថិតនៅស្រុកស្ទូងខេត្តកំពង់ធំបងណាតើរង្វាន់ដែរខ្ញុំបងជួយដែរបងលឿនដុលបាទពេលហ្នឹងញ៉ាំជុំគ្នាក្នុងកម្មវិធីគេដែរបងជុំជុំបងប្អូនឲ្យជប់លេងបាទហើយទិញហែម៉ានកំប៉ុងដែរបងទិញមកពីកែពេលហ្នឹងមិនដឹងថាត្រូវគឺមកឃើញ40លានធំបង្ហាញអារម្មណ៍ថាសប្បាយមិនដែរបងនៅពេលហ្នឹងអូកាក់កែសូមតំណាងស្រុកភាកម្ពុជានឹងធ្វើការប្រកួតរង្វាន់ទឹកប្រាក់40លានរៀលជូនទៅដល់អ្នកដែលមានសំណាងត្រូវរង្វាន់សូមអបអរសាទរហើយបានជួយចិត្តញ៉ាំស្រាបៀរកម្ពុជាបងស្រាបៀរកម្ពុជាឆ្ងាញ់សុភឹកមានវិញច្រើនប៉ិនមែនហើយមិនត្រឹមតែឆ្ងាញ់ទេស្រាបៀរកម្ពុជាចៃរង្វាន់សម្បត្តិយន្តហោះដំណើរកំសាន្តទៅប្រទេសអង់គ្លេស100រង្វាន់ទឹកប្រាក់40លានរៀល100រង្វាន់4លានរៀល2000រង្វាន់ទឹកប្រាក់100000រៀល50000រៀល10000រៀល5000រៀលស្រាបៀរមួយកំប៉ុងជាច្រើនរង្វាន់ទៀតប្រញាប់ឡើងអ្នកឈ្នះរង្វាន់ធំទី25អាចជានេះពិសារនៃការទទួលខុសត្រូវ